ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាអើយឆាឆ្អិនហើយបានឃើញថតចាយ៉ាប់ណាស់អ្នកកាន់ផេកនេះចានិយាយទៅគឺឆាមីបងប្អូនចាឆាដោយរបៀបឆាមីឆាកាទៀវអញ្ចឹងតែអានេះមិនបោះអាស៊ីយើងទេបងប្អូនចារបៀបជាប៉ាស្តាណាតែយើងចេះចាត់ឆ្នៃទៅចាហើយការឆានោះទៀតគឺអត់មានអីពិបាកទេចាដូចតែរាល់ដងធម្មតាឆាអញ្ចឹងបងប្អូននៅតានេះចេះតែឆ្នៃឆ្នៃឯងពេលខ្លះឆ្នៃឲ្យតែបានញ៉ាំអញ្ចឹងណាតែគ្រាន់ថាគឺឆ្ងាញ់ចាឲ្យតែយើងចេះឆ្នៃយើងដាក់គ្រឿងក្រៅអីអញ្ចឹងទៅគឺថាឆ្ងាញ់ហើយបងប្អូនចាហើយនេះឆាជាមួយនឹងសាច់ជ្រូកចិញ្ច្រាំហើយមានពងមាន់ចាហើយខ្ទឹមបារាំងបន្តិចហាន់វាទូទូអញ្ចឹងណាបងប្អូនចាជាមួយនឹងខ្ទឹមសយើងនឹងចាហើយប៉ាប់ដែលបងប្អូនខ្មែរយើងហៅប៉ាស្តាប៉ាស្តាអញ្ចឹងណាចាហើយយើងយកម៉ូតបែបនឹងមកចាម៉ូតបែបរបៀបកសាច់កសាច់កាទៀវនឹងហើយយើងស្រុះវាឲ្យឆ្អិនសិនទៅហើយបន្ទាប់មកយើងយកវាទុកម្ដុំលាបជាមួយនឹងប្រេងបងប្អូនចាហើយប្រឡាក់ទឹកស្អីវបន្តិចទៅដើម្បីកុំឲ្យវាជាប់គ្នាហើយនឹងបន្ថែមរសជាតិលើប៉ាស្តាយើងផងដែរបន្ទាប់មកចាំយើងយកមកឆាចូលគ្នាអញ្ចឹងអរគុណ